លើកទឹកចិត្តកីឡាករផ្ដល់ឱកាសនេះគុណដើម្បីស្ថាបនាសុំគុំជួនហើយជួនទៀតកាលណាជួនហើយជួនទៀតបបួលគ្នាជួនពួកគាត់បន្ថែមយើងបាត់បង់ធនធានពួកគាត់យ៉ាងបាក់ទឹកចិត្តយើងអត់មានអីវិរិគុណយើងនឹងជួយលើកទឹកចិត្តគាត់តិចទៅខ្ញុំក៏ធ្លាប់រិះគន់ដែរប៉ុន្តែខ្ញុំមិននឹងតាំងចិត្តរិះគន់ជួនហើយជួនទៀតទេរិះគន់មកខ្ញុំគឺបែបប្រាប់ឲ្យដឹងខ្លួនកែតម្រូវខ្លះទៅគឺល្អតែខ្ញុំមិនជួនហើយជួនទៀតទេធនធានយើងនៅតិចកីឡាករត្រូវការការលើកទឹកចិត្តការរិះគន់ដែលគាត់ទទួលយកបានគឺជារឿងល្អសូមកុំជួនហើយជួនទៀតធ្វើឲ្យគាត់បាក់ពេលនោះបើយើងអស់ធនធានយើងក៏គ្មានអីមើលអ្នកជួនធ្លាប់ជួយគាត់នៅជួយគាត់បានអីខ្លះជួយបានអីខ្លះបើលេងចាក់បដាល់ចាញ់ហើយខឹងគាត់សូមកុំប្រើអារម្មណ៍ទៅជេរគាត់តែបើសិនជាគាត់មើលទៅខុសក្នុងរូបភាពដែលគាត់ប្រកួតនៅលើសៃវៀនខុសលក្ខណ្ឌិកៈខ្លះខ្លះដាស់តឿនគឺល្អបំផុតសូមកុំជាន់គាត់ថែមអរគុណនេះបកដែរខ្ញុំធ្លាប់និយាយថាប្រម៉ូទ័រថែមលុយប្រម៉ូទ័រថែមលុយឲ្យមកវៃជាមួយសូត្របន្ទីដល់ពេលមកលើកទី1សូត្របន្ទីវៃច្អល់វៃច្អល់គាត់ចាញ់ទៅដល់ពេលគាត់មិនអស់ចិត្តមកលើកទី2គាត់ប្រាប់ប្រម៉ូទ័រថាបាច់ថែមលុយឯងគាត់ចង់មកវៃសងសិតសូត្របន្ទីចាញ់ទៀតមក2ដងចាញ់សូត្របន្ទីទៅ2ដងឥឡូវបកដែរមកប៉ះមួយវិញសុភ័ក្រស្អែកណាបាទឡុងឡាណោះសាច់ជាតិហុយខ្ញុំឃើញតើខ្ញុំឃើញឡុងឡាគាត់ឈ្នះនៅសុកថៃតើតំណងតើឡុងឡាជូនពរឡុងឡាល្អបាទ